មួយមិនចំបាល់លូតតែប្រជែងមកដល់សានទីជីបញ្ជូនឲ្យទៅនេះអត់អសើទេបាទទូលាយល្អណាស់យ៉ាងណាដែររ៉ាស៊ីតអូម៉ូកាហ្វេអូម៉ូកាហ្វេអូម៉ូកាហ្វេ3ទល់នឹង0 34វិនាទីសម្រាប់ការបើកការនាំមុខបន្ថែមមួយគ្រាប់ទៀតបាទត្រឹម34វិនាទីរ៉ាស៊ីតអូម៉ូកាហ្វេរកបានគ្រាប់បាល់នាំមុខមួយគ្រាប់បន្ថែមទៀតឲ្យ Lion King ខេត្តសៀមរាបនិងជាគ្រាប់បាល់ទី14របស់គេនៅក្នុងការប្រកួតពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលើកទី18ថ្នាក់ខេត្តនេះបាទទំនុកចិត្តតែម្ដងទាញផុតអ្នកចាំទីទៀតហើយក៏បាទទាត់បញ្ចូលទីបានយ៉ាងល្អជាវឆៃវីរៈសីហាទាត់ទៅអូម៉ូកាហ្វេគ្រាប់បាល់ទី7បាទចូលភ្លាមក៏ចប់ភ្លាមតែម្ដងយ៉ាងណាក៏ដោយរ៉ាស៊ីតអូម៉ូកាហ្វេគេរកបាន15គ្រាប់ហើយស្មើគ្នានេះគ្រាប់បាល់15ទល់នឹង15ហើយបាទជាមួយនឹងខ្សែប្រយុទ្ធត្បូងឃុំសេរីតៃម៉ូបាទឈរទាត់បែបនេះគឺលែងមានកំហុសទៀតហើយសម្រាប់អូម៉ូកាហ្វេបាទមិនអាចសង្គ្រោះបានទេពីអ្នកចាំទីបាទសើសាអ៊ីតរបស់ក្រុមសៀតរាជព្យាយាមដេញយកបាល់តែមិនបានទេឆាប់យកបានដោយអូម៉ូកាហ្វេទៅហើយអូម៉ូកាហ្វេទាត់យកតែម្ដងទៅនេះមិនធម្មតាទេរ៉ាស៊ីតអូម៉ូកាហ្វេបើគិតថាគាត់នឹងបញ្ជូនឲ្យមិត្តរួមក្រុមហើយតែមិនទេបាទត្រង់នេះមិនទេបាទគឺព្យាយាមទាត់សម្ដៅទីបាទមួយទំហឹងផុតដៃរបស់អ្នកចាំទីគាត់មើលឃើញបាទចំហរបស់អ្នកចាំទីដែរមុននឹងទាត់បាទដូច្នេះយើងមើលរូបភាពឡើងវិញបាទបញ្ជូនឲ្យបាទបញ្ជូនអត់បានល្អមិនថាសៀមរាបមិនថាដល់មានជ័យបាទត្រង់នេះអ្នកចាំទីបាទសុកចែមទៅបដូរចូលមុននេះបាទលោតដល់ដែរតែអត់ដល់ទេបាទខើចទៅហើយ5ទល់នឹង0ទម្លាក់ពលឺដល់ពេលបាល់បាទមកដល់កន្លែងមលុបគឺរងឹតឈឹងតែម្ដងគឺត្រូវតម្លើងពលឺវិញឥឡូវរ៉ាស៊ីតអូម៉ូកាហ្វេអត់មានឱកាសទេមើលទៅរ៉ាស៊ីតអូម៉ូកាហ្វេអូយល្អណាស់បាទបាទល្អមែនតើបាទចេញពីចំហៀងមានខ្សែការពារមួយរូបមានអ្នកចាំទីរត់ដេញតាមមុំក៏តូចតែរ៉ាស៊ីតអូម៉ូកាហ្វេបញ្ចប់ទីបានយ៉ាងល្អរ៉ាស៊ីតអូម៉ូកាហ្វេបាទការបញ្ជូននោះក៏ល្អទៅទៀតអត់អសើទេរ៉ាស៊ីតទាញផុតមួយដេញអ្នកចាំទីបាទគឹមហាក់ឈរដែរប៉ុន្តែណែបាទទាត់កាត់ពីមុខគឹមហាក់តែម្ដងបាទគឹមហាក់គាត់ទម្លាក់ខ្លួនឲ្យដល់ឲ្យឈរបិទពីបកគោលទីវិញគឺអាចប៉ុន្តែមិនបានដូចចិត្តទេបាទបាល់ចូលទីគ្រាប់ទី4រតនាទាញមួយផុតរតនាបណ្ដាចូលក្នុងរតនាបញ្ជូនឲ្យកាត់មកត្រង់នេះប៉ែនបញ្ចូលទីបានយ៉ាងល្អពីរ៉ាស៊ីតអូម៉ូកាហ្វេ1ទល់នឹង0នាទីទី19គ្រាប់បាល់បញ្ចូលទីរបស់រ៉ាស៊ីតអូម៉ូកាហ្វេមើលការបញ្ជូនបាទក៏ដូចជាការបញ្ចប់ទីបានយ៉ាងល្អមិនពិបាកទេនៅពេលដែលមានការបញ្ជូនល្អនិងយល់ចិត្តគឺបាទដាក់តែជើងគឺចូលទីតែម្ដងបាទត្រង់នេះហើយជាការបញ្ជូនហើយក៏រត់កាត់ពីមុខបន្តិចបាទគៀសបញ្ចូលតែម្ដងបាទអៀមភីរមជាអ្នកបញ្ជូនហើយរ៉ាស៊ីតជាអ្នកពេប្រកួតជាប់គ្នាតែម្ដងហើយក៏ជាក្រុមដែលបាទទទួលបានកៅអីទៅវគ្គបាទ8ក្រុមដែរបាទ8គ្រាប់គ្រាប់បាល់ទី4របស់រ៉ាស៊ីតអូម៉ូកាហ្វេបាទទឹកបាក់ទំនប់ទប់មិនជាប់ទេបាទធ្លាយ1 2 3 4 5 6 7 8អាចមានទៀតនៅសល់5នាទីចុងក្រោយបូកនឹងម៉ោងបន្ថែមបង្គ្រប់នៅក្នុងការប្រកួតនេះបាទរុញ1រុញ2ទាត់ឆាកបាទកាត់មកខាងឆ្វេងដៃខ្លួនឯងបាទអ្នកចាំទីគាត់ចេញទៅបាទមុំធំប៉ុណ្ណានេះបណ្ដល់ស្លាប់ខាងឆ្វេងបាទពលរដ្ឋបណ្ដាឡើងឲ្យខាងលើ Rashid Omo Cafe ដាក់ដងខ្លួនបានឬទេដាក់ដងខ្លួនអីគឺជះផ្ទះទៅមុខតែម្ដងទាញមួយផុតទៀត Rashid Omo Cafe អត់ទាត់ខ្លួនទេបញ្ជូនចិត្តត្រជាក់ចិត្តបុនមែនតែន Rashid Omo Cafe បាទបញ្ជូនឲ្យបាទគៀមេងហួងទាត់បញ្ចូលទីមួយគ្រាប់បាទគឺ7-0ខណៈដែលរូបគេរកបាន hat trick រួចទៅហើយបាទនេះគឺជាភាពស្រស់ស្អាតរបស់បាល់ទាត់បាទមិនចង់បានបាទគ្រាប់បាល់ច្រើនតែឯងនោះទេបាទទាញមួយបាទទាត់ក៏បានដែរត្រង់នេះប៉ុន្តែបញ្ជូនទៅបាទពេនបញ្ចូលទីបានសម្រេចបាទកីឡាករលេខ7គៀមេងហួងបាទផុតដៃទៅហើយអ្នកចាំទីបាទបាទ បាទបាល់ចេញទៅខាងក្រៅបាទឆាបបានពីខ្សែការពាររបស់ Lion King បាទទៅជាបន្តបាទអូម៉ូកាហ្វេលឿនមែនតើអូម៉ូកាហ្វេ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 មួយជើងស្ដាំចូលអូម៉ូកាហ្វេរកបានគ្រាប់បាល់ទី2ឲ្យ Lion King នាំបុកបន្ទាយមានជ័យ3-1ការបញ្ជូនបាល់បានយ៉ាងល្អពីរ៉ានីប៉ូអូម៉ូកាហ្វេទៅខ្លួនឯងតែម្ដងបាទកន្លែងនេះល្អណាស់មួយជើងស្ដាំត្រង់នេះគ្មានសល់ទេ3-1អូម៉ូកាហ្វេ King បាទនាំមុខបន្ទាយមានជ័យ